Cái đa chân phí sửa thị sinh án đối kia bàm phí sắp đá lục Putin bằng chi ở miền cả bàm mì xí bà lì stích ơn rạ thuyp. Rùm lông ở tiết ngay tì đồng mùi mê xa, ở rù xí bàm mì xí bà lì stích ơn rạ thuyp muối đã cố đáy từ đó bà thích Kazakhstan. Sẽ cái đây lùm ớt bòm miền bà đăng thao ở rô cây tùm nớp, miền phiếp sầm ngạt rồi bà phụ kê trâu bàm bình chanh hay. Nè bì phía bàm lực lăng thá. វាប្រើប្រាស់ដោយប្រព័ន្ធតូប៉ូលអឹមអ៊ីដែលជាប្រព័ន្ធដែលមានអានុភាពមួយការបាញ់នេះកើតឡើងក្រោយតែពីពីសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីរុស្ស៊ីបានព្យួរខ្លួនចេញពីការចូលរួមនៅសិទ្ធិសញ្ញាគ្រប់គ្រងអាវុធនុយក្លេអ៊ែរជាមួយនឹងសហរដ្ឋអាមេរិកដែលមានឈ្មោះថា New Start ហើយវាស្ថិតនៅក្រោមការដែលសហរដ្ឋអាមេរិកហើយនិងរុស្ស៊ីត្រួតពិនិត្យគ្នានៅឃ្លាំងស្តុកមីស៊ីលនុយក្លេអ៊ែរនេះតែម្ដងមីស៊
đầm bon Kastrakhan đã cố đáy rõ hốt đo rịa trong ngày Zari Zagan đã thất nơi bởi tế chết khang rõ bọc luôn cư Kazakhstan. Sẽ đây khai ca phơi ca rõ bọc rõ xuống ca phía chết rõ bọc rủ xí bán lực lạng thả. Còn nẹ bọn tập bát bán bình chi ở miền cả bánh mì xí dụt tờ xa. Cả bánh nụ bởi cọp đầy phiếp chục cháy. Nó mà nơi mì xí Palistic Andra Thuyết thay lẹ mộc đo đấy nơi đầm bon Zari Zagan. Bần tòa bì ca bánh chánh bì đầm bon mù lật than Kapustin. ក្រុមគណៈដឹកក្រសួងការពារជាតិមិនបញ្ជាក់អំពីប្រភេទមីស៊ីដោយម្ដេចដែលត្រូវប្រើប្រាស់នៅក្នុងការបាញ់ម៉ោងយប់ថ្ងៃអង្គារនោះគឺគោដៅនៃការប្រើប្រាស់នេះគឺត្រូវបានលើកឡើងថាស្ថិតនៅក្នុងផ្នែកមួយនៃសមយុទ្ធអាវុធទំនើបហើយបំពាក់ជាមួយនឹងមីស៊ីប៉ាឡេស្ទីនអន្តរជាតិតាមម្ដងការបាញ់មួយនេះគឺជាការអនុញ្ញាតបង្ហាញអំពីសកម្មភាពនៃការរចនាក៏ដូចជាដំណោះស្រាយវិស្វកម្មរបស់ពួកគេក្នុងការប្រើប្រាស់នៅមីស
ោដៅទៅលើទឹកដីនៃប្រទេសកាហ្សាក់ស្ថានក៏ប៉ុន្តែប្រទេសកាហ្សាក់ស្ថានគឺជាប្រទេសដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងរុស្ស៊ីហើយត្រូវបានប្រើប្រាស់នៅក្នុងកិច្ចព្រមព្រៀងជាមួយនឹងរុស្ស៊ីដោយអនុញ្ញាតឲ្យរុស្ស៊ីប្រើប្រាស់ទឹកដីរបស់កាហ្សាក់ស្ថានលើការអនុវត្តសឹកណាមួយក្រសួងបានលើកឡើងថានេះគឺជាបេសកកម្មដែលសម្រេចបានយ៉ាងពេញលេញប្រព័ន្ធផ្សព្វផ្សាយយោធារបស់រុស្ស៊ីក៏បានគូបញ្ជាក់អំពីការតេស្តមួយនេះគឺជាការតេស្តលើកដំបូងដែលនិយាយអំពីប្រភេទម៉ាស៊ីនទៅវិញគឺ Topol ME ឬដែលគេហៅថា YAE ប្រភេទម៉ាស៊ីនរ៉ុកកែតនេះគឺវាអាចបាញ់ចេញពីយានចល័តបានទៀតផងហើយប្រភេទម៉ាស៊ីនរ៉ុកកែតមួយនេះត្រូវបានអភិវឌ្ឍនិងបញ្ចូលក្នុងវិស័យកងទ័ពរបស់រុស្ស៊ីចាប់ពីឆ្នាំ1997មកម្ល៉េះពួកគេបានស្ថាបនានៅមីស៊ីលរំលងទ្វីបបន្ទាប់ពីមានការរំលាយសហភាពសូវៀតនេះតែម្ដងកិច្ចអភិវឌ្ឍថ្មីទៀតគឺនឹងដោះស្រាយទៅលើបញ្ហានៃមីស៊ីតូពលដែលត្រូវបានប្រើប្រាស់ហើយនឹងអនុញ្ញាតឲ្យមានការបង្កើតរួមគ្នាជាមួយនឹងមីស៊ីទំនើបដទៃទៀតរុស្ស៊ីគឺត្រូវបានលើកឡើងថាមានការតេស្តនៅមីស៊ីលជាហូរហែក្នុងរយៈប៉ុន្មានឆ្នាំចុងក្រោយនេះការតេស្តដ៏គួរឲ្យព្រឺសម្បល់បំផុតនោះគឺពាក់ព័ន្ធជាមួយនឹងរ៉ុកកែតសាម៉ាត់ដែលជាមីស៊ីលល្បឿនលឿនជាងសំឡេងហើយដែលក្រុមប្រទេសលោកខាងលិចហៅថាសាតានពីវាគឺជាប្រភេទដែលមានការពញានៅក្នុងការតេស្តហើយរហូតមានការតម្រូវឲ្យដាក់ពង្រាយជាផ្លូវការនៅចុងឆ្នាំ2022 3សប្តាហ៍មុនលោកពូទីនបាននិយាយថាលោកក៏នឹងពង្រាយនៅអាវុធនុយក្លេអ៊ែរទៅលើប្រទេសសម្ព័ន្ធមិត្តផងដែរដែលនឹងនាំឲ្យប្រទេសសម្ព័ន្ធមិត្តនេះនាំមកនៅអាវុធនុយក្លេអ៊ែរចិត្តនឹងបណ្ដាប្រទេសសហភាពអឺរ៉ុបតែម្ដងសេចក្តីសម្រេចនេះគឺជាសេចក្តីសម្រេចចិត្តមួយនៅក្នុងការចាក់ចេញពី New Start ហើយទាមទារឲ្យមានការថ្កោលទោសពីបណ្ដាប្រទេស NATO ជាខ្លាំងសម្ព័ន្ធភាពរបស់ពួកយើងបានធ្លាក់ចុះហើយអ្វីគ្រប់យ៉ាងគឺមកពីកំហុសរបស់សហរដ្ឋអាមេរិកទាំងស្រុងលោកពូទីនបានមានប្រសាសន៍យ៉ាងដូចនេះលោកពូទីនបានបន្តគូបញ្ជាក់ទៀតថាបើសិនជាសហរដ្ឋអាមេរិកអនុវត្តនឹងការតេស្តយើងក៏អនុវត្តនឹងការតេស្តរបស់យើងផងដែរគ្មាននរណាអាចវិនិច្ឆ័យខុសមកលើទំនាក់ទំនងយុទ្ធសាស្ត្រសកលដែលត្រូវបានបំផ្លាញរួចទៅហើយនោះទេរុស្ស៊ីត្រូវបានគេដឹងថាមានប្រហែលជា400នៃមីស៊ីលប៉ាឡេស្ទីកអន្តរទ្វីបដែលអាចបំពាក់បានជាមួយនឹងក្បាលគ្រាប់នុយក្លេអ៊ែរអ្នកវិទ្យាសាស្ត្រអាតូមិកបានលើកឡើងថាតែមីស៊ីលមួយចំនួនរបស់រុស្ស៊ីក៏អាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបានដែរហើយមីស៊ីលទាំងអស់នោះអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរប្រមាណជា1185គ្រាប់រុស្ស៊ីកាលពីឆ្នាំមុនបានតេស្តនៅមីស៊ីលល្បឿនលឿនជាងសម្លេងដែលមានឈ្មោះថា Zircon ការតេស្តនោះគឺចេញពីនាវាមួយទឹកហើយគិតចាប់តាំងពីឆ្នាំ2019មកគឺសមត្ថភាពនៃការតេស្តនោះមានការកើនឡើងច្រើនរុស្ស៊ីកាលពីឆ្នាំមុនបានតេស្តនៅមីស៊ីលល្បឿនលឿនជាងសម្លេង Zircon ដែលបាញ់ចេញពីនាវាមួយទឹកហើយនៅឆ្នាំ2019គឺពួកគេបានតេស្តជោគជ័យនៅមីស៊ីល Avenger ដែលមានសមត្ថភាពបំពាក់នៅក្បាលគ្រាប់នុយក្លេ
ហើយវាក៏ជាប្រភេទនៃមីស៊ីលលឿនលឿនជាងសម្លេងផងដែរអវែនហ្គាតអាចធ្វើដំណើរបានរហូតដល់ទៅ26.5ម៉ាយ៉ែណោះចម្ងាយនៃមីស៊ីលលឿនលឿនជាងសម្លេងរបស់រុស្ស៊ីសេខុនវិញគឺ 6.1 គ្នាដល់ល្អប្រសើរអ្នកតាមដានបានលើកឡើងថាស្ថានភាពមួយនេះរុស្ស៊ីកំពុងតែតម្រង់នៅក្នុងការចង់ពង្រីនៅមីស៊ីលទំនើបទំនើបគ្រោះថ្នាក់បំផុតរបស់ខ្លួននៅបណ្ដាប្រទេសជាសម្ព័ន្ធមិត្តផងដែរខណៈដែលទំនាក់ទំនងរបស់សម្ព័ន្ធភាពណាតូកាន់តែពង្រីកខ្លាំងឡើងពាត់នៅពង្រីកនៅតំបន់បាល់ទិកនិងអឺរ៉ុបខាងកើតជាខ្លាំង ជាសាឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ 0775727727 និង 06880 3 80 ការ៉េ 9